ឹងបូទៀនអាយដលរដូវកាលទី2វគ្គចាត់ហូតនេះគឺអូបធំបដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីវសញ្ញារូបតាប៉េនាំដុសខ្មិចការឈប់ពីឥឡូវនេះសូមបន្តជាមួយអ្នកចម្រៀងម្នាក់មកពីខេត្តកំពង់ឆ្នាំងនាងមានអាយុ27ឆ្នាំនាងខ្ញុំឈ្មោះច្រឹងច័ន្ទសុផានារតជាប៉ែខណ្ឌរីមកពីខេត្តកំពង់ឆ្នាំងតើដាក់ពាក្យនៅកំពង់ឆ្នាំងឬមួយក៏ដាក់ពាក្យនៅណាបងនៅកំពង់ឆ្នាំងនៅកំពង់ឆ្នាំងអារម្មណ៍មិនដែរពេលដាក់ពាក្យនៅក្នុងភ័យអបាទព្រោះជាលើកទី1បងកាចាំងលើកទី1ចាមានអារម្មណ៍ថាសុបាយចិត្តខ្លាំងមែនតើហើយចំពោះចិត្តខ្ញុំផ្ទាល់គឺខ្ញុំបានបំពេញក្តីស្រមៃរបស់ម៉ាក់ខ្ញុំដែលគាត់ប៉ងចង់ឲ្យខ្ញុំបានប្រឡងចូលនៅក្នុងកម្មវិធីធំធំអូចាំមកដែរជាអ្នកជំរុញតែម្ដងអូបានតែគាត់ចូលចិត្តហ៎ហើយគាត់ដែរនិយាយពីកម្មវិធី Cambodian Idol ហ្នឹងទេអឺគាត់ថាកម្មវិធីហ្នឹងមានគ្រប់រសជាតិទាំងអស់ដូចថាមានតាំងពីបទសម័យបទពីដើមបទអីចឹងថាខ្ញុំអាចទៅរួចចឹងណាបាទហើយមួយទៀតគាត់អ្នកឲ្យតែងពាក្យមុនគេអូនេះខ្ញុំជឿជាក់លើបទចម្រៀងមួយនេះហើយនេះខ្ញុំសង្ឃឹមលើគណៈកម្មការទាំង4គាត់នឹងផ្ដល់ឱកាសឲ្យនេះខ្ញុំបន្តទៅវគ្គខាងមុខទៀតសួស្តីអូនសួស្តីបងអឺសួស្តីបងបាទកូនអូនឈ្មោះអីដែរអូនឈ្មោះច្រាំងច័ន្ទសុផានារតបងរតយុមាណៃអាយុ27បងទីកន្លែងកំណើតកំពង់ឆ្នាំងបងអ្នកកំពង់ឆ្នាំងរតថ្ងៃមុខមានមុខរបរអ្វីដែរអូនជាអ្នកចម្រៀងតាមបែនតាមរងកាយអញ្ចឹងបងប្រកបរបរនេះប៉ុន្មានឆ្នាំអី5 6ឆ្នាំហើយបងហើយក្នុងតំបាននិយាយទៅ7 8ឆ្នាំតែតំបានលុយពេញប៉ុន្មានឆ្នាំនេះឯងអូអាតំបងតំបងសុំលុយអត់ពេញឯង10000 10000អូបាទចាអរគុណអូនហើយនៅក្នុងក្រុមគ្រួសារមានអ្នកណាគេឈាមជ័រអ្នកសិល្បៈដែរអត់មានម៉ាក់ចាគាត់ចេះឲ្យដែរអូនតំបងគាត់ជាអ្នករួមល្បំប្រជាទ្រពឲ្យសម្ដេចតាអីចឹងដល់ពេលគាត់រៀងគាត់មានប៉ាទៅគាត់ជាអ្នកចម្រៀងតាមអកេះដែរប៉ុន្តែក៏ការចំនួនគាត់ជាអ្នកចម្រៀងបែបដងកដោអីបានមាសបានអីចឹងអញ្ចឹងចាព្រោះចេះរាប់ផ្ទាល់ចេះរាប់ដែរអត់ដូចម៉ាក់ដែរអត់អត់ចេះរាប់ផងអត់ទេណាចេះតែច្រៀងចេះតែច្រៀងចាអរគុណយល់ឃើញយ៉ាងម៉េចទៅបានមកប្រឡងក្នុងកម្មវិធីរបស់យើងគិតថាកម្មវិធី Cambodian Idol គឺជាកម្មវិធីដ៏ល្បីមួយប្រចាំប្រទេសជាតិកម្ពុជាហើយក៏លើកទី1ដែរដែលញៀននេះខ្ញុំបានដាក់ពាក្យប្រឡងនៅក្នុងកម្មវិធីប្រឡងជំនាញហើយកម្មវិធីប្រឡងផ្សេងៗគឺអត់ដែរដាក់ទេតែនេះកម្មវិធី Cambodian Idol គឺលើកទី1ហើយចង់ជួបបងៗទៀតអូខេអរគុណអូនចា៎អូខេឥឡូវត្រៀមខ្លួនហើយនៅហាយហើយបងបាទតោះចាប់ដើមអោថ្លៃបងអើយជួយរក
កអូនផងលើដើមអកកងអោថ្លៃបងអើយច្រដងលាក់ជុំកន្លងអើយលើដើមអកកងអោថ្លៃបងអើយច្រដងលាក់ជុំកន្លងអើយប្រមូលអកចិត្តចង់អោថ្លៃបងអើយក្រែងបានអើឃើញលាក់អើយប្រមូលអកចិត្តចង់អោថ្លៃបងអើយក្រែងបានអើឃើញលាក់អើយអូនបែងអោបានហើយអោថ្លៃយកមកអត់នំថ្នាក់អើយអូនបែងអបានហើយអត់ថ្លៃបងអើយយកមកអត់នំថ្នាក់អើយយកស្លឹកអកចប់លាក់អត់ថ្លៃបងអើយប្រញាប់អវលវិញអើយយកស្លឹកអកចប់លាក់អោថ្លៃបងអើយប្រញាប់អវលវិញអើយប្រញាប់អវលវិញអោថ្លៃបងអើយកាន់លាក់អោចប់ដៃអើយប្រញាប់អវលវិញអោថ្លៃកាន់លាក់អោចប់ដៃអើយមេបាប្រងស្រីអោថ្លៃបងអើយលោកចាំអើយយើងហើយអើយមេបាប្រងស្រីអោថ្លៃបងអើយលោកចាំអើយយើងហើយអគុណអគុណរតបាទអឺបកស្រាយបែបបទប្រពៃណីរបស់ខ្មែរយើងណាបទនេះតាមស្ដាប់ទៅដូចជានៅក្នុងធីមកុលការមែនទេចាបងបាទអូនហ្នឹងថ្ងៃហ្នឹងអ្នកចម្រៀងសម័យឬក៏អ្នកចម្រៀងប្រពៃណីទាំងពីរយ៉ាងបងទាំងពីរណាចាកាត់សក់ក៏ចេះអីក៏ចេះទាំងអស់តាមមើលចាបងអរគុណបាទសំឡេងបាទរតល្អហ្នឹងហើយមានទឹកដមល្អអឺតាក់ព័ន្ធជាមួយនឹងបទចម្រៀងមួយបទនេះស្ដាប់មើលទៅវាអត់មានចង់ថាវាអត់ងាយស្រួលទេនៅក្នុងការច្រៀងបាទប្រពៃណីមួយគឺមានកលុកកលក្ខគឺមានអឿនមានអីច្រើនមែនតើបាទសម្រាប់បងផ្ទាល់ថ្ងៃនេះផ្ទាល់រត់ជាងបាត់នេះសលេងមកអូនល្អហើយក៏ប៉ុន្តែភាពអឿននៅក្នុងបាត់ជំនាញនេះកន្លែងខ្លះអត់ចំចាអត់ចំហើយថារៀងលួចបោះលួចអាក្របអឿននឹងបន្តិចបន្តិចអញ្ចឹងណាយើងលោតរៀងលោតហើយរៀងភ្លឺបន្តិចបន្តិចកន្លែងខ្លះអញ្ចឹងណាអូនក៏ប៉ុន្តែបងធ្វើបានល្អជាមួយនឹងបទជំនាញមួយបទនេះហើយទាំងកាយវិការទាំងអីឃើញថាមើលទៅមានជំនាញខាងហ្នឹងហ្មងអរគុណអូនសម្រាប់បងផ្ទាល់ឥឡូវបងរិទ្ធអរគុណរដ្ឋថ្ងៃនេះមានការរៀបចំខ្លួនស្អាតដោយសារយើងច្រៀងបទប្រពៃនេះភ្លេងការក្នុងអត្តន័យទៅរកលក្ខចាបងអរគុណអូនបទជំនាញភ្លេងការជាបទដែលប្រើ
សំឡេងណៃណងប្រើអឺនច្រើនអញ្ចឹងជាបាត់ដែលពិបាកជាងចាបងប៉ុន្តែរត់យកមកបកស្រាយនៅក្នុងមេនេះបានន័យថាបងអូនក៏មានជំនឿចិត្តលើខ្លួនឯងគួរសមដែរខ្លាំងដែរណាបងចាប៉ុន្តែនៅក្នុងថ្ងៃនេះទន្ទឹមនឹងមានចំណុចល្អច្រើនរត់ក៏នៅតែមានចំណុចខ្វះខាតនៅក្នុងការប្រើប្រាស់សំឡេងនៅក្នុងបទចម្រៀងមួយបទនេះចាប៉ុន្តែសរុបទិន្នន័យនៃការគិតពីគណៈកម្មការទាំង4យ៉ាងណាបងរងចាំស្ដាប់នៅពេលបន្តិចទៀតអរគុណបាទរត់ការជៀងនឹងជាមួយសំលៀកបំពាក់គឺសមនៅបទចម្រៀងហើយសំឡេងដែលអូនជៀងចេញមកគឺរបៀបប្រពៃណីដែលយើងបាទហើយចង្វាក់របស់បងគឺទទួលល្អក៏ប៉ុន្តែការដែលបញ្ចេញសំឡេងហ្នឹងក៏ដោយសារតែបងស្ដាប់មើលវាខ្វះភាពផ្អែមល្ហែមលួងលោមនៅក្នុងនឹងតិចចាបងដូចជាកតុយចុងក្រោយក៏រត់ធ្វើអត់បានល្អទនុយឲ្យបានវែងហើយសតុននៅអ្វីដែលយើងចង់រៀបរាប់ហ្នឹងក៏យើងខ្វះភាពអន្តរងផ្អែមល្ហែមនៅក្នុងនឹងតិចចាបងព្រោះអឺនអ្វីដែលអូនមានគឺវាមាននៅក្នុងនឹងហើយក៏ប៉ុន្តែអត់ទាន់ផ្អែមនៃរសបាត់ទាំងមូលអញ្ចឹងយើងខ្វះចំណុចអ្វីដែលបងគិតថាបងមើលឃើញនៅឯងចាបងចាអរគុណច្រើនរត់ចាអរគុណបងរត់ចាមូលហេតុអីបានប្អូនសម្រេចចិត្តជ្រើសរើសបទចម្រៀងមួយបទនេះយកមកចូលរួមប្រកួតអឺចំពោះប្អូនផ្ទាល់ទី1គឺជាការស្រឡាញ់របស់ប្អូនហើយប្អូនចង់ដាក់បង្ហាញបទប្រពៃនេះនៅក្នុងកម្មវិធីដល់ល្បីនៅស្រុកខ្មែរយើងដូចថាអត់តន់ឃើញមានបេក្ខជនណាបានដាក់ប្រឡងជាបទប្រពៃនេះនៅក្នុងកម្មវិធី Cambodian Idol នៅរដូវកាលមុនទេហើយនាងខ្ញុំគិតថាបានមកដល់ពេលនេះខ្ញុំនឹងបង្ហាញបទប្រពៃនេះនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកឲ្យគេស្គាល់ចាចាអញ្ចឹងបងអូនក៏បានជឿជាក់លើចម្រៀងមួយបទនេះដូចគ្នាដែរចាបងក្នុងការបង្ហាញចាចាព្រោះធម្មតាបងពិតជាចង់បង្ហាញហើយបងក៏ចង់ស្ដាប់ដូចគ្នាទៅលើអ្វីដែលយើងបង្ហាញដែល like អ្វីដែលពួកបងនឹងផ្ដល់គឺតែងតែចង់ផ្ដល់នៅមតិយោបល់ខ្លះៗទៅលើការប្រើប្រាស់ជាក់ស្ដែងយ៉ាងម៉េចមិញសំឡេងរបស់បងអូនចាណាចាអញ្ចឹងមិញបងបងក៏បានបញ្ជាក់ពីចំណុចល្អចំណុចខ្វះខាតខ្លះៗដែលបងអូនបានបង្ហាញមកមិញហ្នឹងគឺថាកន្លែងណាដែលស្ទើរបន្តិចទៅចាកន្លែងណាដែលយើងធ្វើបានល្អបន្តិចទៅអញ្ចឹងបងអូនក៏បានទទួលបានបទពិសោធន៍បានច្រើនដែរចាបងចាចាអរគុណច្រើនសម្រាប់ការចូលរួមក្នុងថ្ងៃនេះចាអរគុណបងអរគុណបងបងទាំងអស់គ្នាចាជាបទពិសោធន៍របស់ខ្ញុំលើកទី1ចាអរគុណរតចានេះជាពេលមួយដែលបងផ្ដល់លទ្ធផលមួយដល់បងអូនសម្រាប់បងថ្ងៃនេះបងអូនធ្វើតនបានល្អតែបងមិនចិត្តនឹងសម្លេងរបស់រតជាមួយនឹងអ្វីដែលយើងបានរៀបចំក្នុងថ្ងៃនេះ Yes អរគុណបងសម្រាប់បងថ្ងៃនេះរដ្ឋមានការព្យាយាមបន្តទៅទៀតក្នុងអ្វីដែលបងគិតមើលឲ្យបងឃើញសម្រាប់បងថ្ងៃនេះគឺ No ចាបងទទួលយកបងសម្រាប់រដ្ឋនៅក្នុងថ្ងៃនេះអ្វីដែលបងអូនបានធ្វើlike copy game yes yes ខ្ញុំអរគុណបងសម្រាប់បងyesអរគុណច្រើនអរគុណច្រើនអរគុណអរគុណ
សម្រាប់ការចូលរួមទៅវគ្គបន្តអូនអូយអរគុណបងសូមអរគុណបងអូយអរគុណចាក់បងបងអរគុណចាក់អរគុណអូនចាអរគុណបងបងអរគុណអរគុណបងអរគុណអូនណូអរគុណដែរអរគុណបងអរគុណអរគុណច្រើនបងចាក់អរគុណបងនេះខ្ញុំបានទទួលសម្បត្តិមាសពីគណៈកម្មការហើយនេះខ្ញុំនឹងប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីទៅវគ្គបន្ត Cambodian Idol រដូវកាលទី2វគ្គចាក់ខូនីសិនឧបត្ថម្ភបដិញ្ញមុខដោយភឿសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាក់បេណាំដុសខ្មិចការឈប់ពី